không thể khơi đồng lại tê nực khơi nhung tay về ai cả ru mình đôi nhung tay phơ mất nâng bánh hà nôm nén kịch ai cả bực xa các bài mình đôi nhung tơ tay ở đồng lại nhung chăm a rong sao đại kề trời cả nhung pe đại min kề cả bài niệm yoga đây sro lạnh nhung lạnh xa nẹt mơ ơi nhung thoát nắng sco nẹt na trong bên khôn nở pe ni ta nhung miên nẹt na ទៅវិញអូរបស់មកហើយហ៎បាទមកហើយក៏ប្រញាប់អង្គុយសិនទៅអង្គនឹងបានដោះស្រាយបញ្ហាឲ្យវាឆាប់ចប់គួយមកកូនសូមទោប្រហែលជាមកមុនបន្តិចអឺមកមុនឬក្រោយវាមិនសំខាន់ទេសំខាន់ឲ្យតែមកដល់ហើយនាំគ្នាតាំងចិត្តទៅណា តាំងពីដើមមកណាកូនស្រីលបងឲ្យតំដល់ពេលនេះពេលណាក៏ដោយគេតែងតែឆ្ងល់បែបនេះរហូតអញ្ចឹងហើយលមមដល់ពេលដែលឲ្យនាងឈប់ឆ្ងល់ហើយ Mà Khá mùi bộ phà
ពីពេលនេះតទៅអ៊ំសំដាក់ឈ្មោះថ្មីឲ្យឯងណាហៅថាភ្លើងភ្លើងរូបរាងខ្ញុំបែបនេះហេតុអីខ្ញុំត្រូវប្រើឈ្មោះភ្លើងលោកគ្រូព្រំលិខិតកំណត់ឲ្យក្មួយឯងនឹងជួបរឿងអាក្រក់ច្រើនពេកហើយហើយបើសិនជាក្មួយមិនព្រមទទួលយកឈ្មោះថ្មីនេះទៅប្រើដើម្បីដុតបំផ្លាញរឿងអាក្រក់នៅក្នុងជីវិតរបស់ឯងទីក្មួយនឹងជួបរឿងធ្ងន់ធ្ងរជាងនេះទៅទៀតព្រំលិខិតស្អីទេរឿងអាក្រក់ស្អីទេខ្ញុំមិនដែលមានរឿងអីទេចុះមានមើលទៅឪពុករបស់ក្មួយទេថាគាត់មានអីឬក៏អត់យើងតែងតែប្រាប់ឪពុករបស់ឯងរឿយរឿយមកថាឲ្យផ្លាស់ឈ្មោះរបស់ឯងតាំងពីឯងកើតមកមកដៃឯងស្លាប់ហើយឪពុករបស់ឯងក៏ឋិតនៅក្នុងស្ថានភាពបែបនេះទៀតក្មួយយល់ទេគាត់បានចាំមិនទេប៉ារបស់ខ្ញុំគាត់ឈឺគាត់គួរតែទៅរកគ្រូពេទ្យហេតុអីតាក់ទងជាមួយនឹងការដូរឈ្មោះរបស់ខ្ញុំទៅវិញត្រូវមកដូរអីជាមួយឈ្មោះរបស់ខ្ញុំទៅវាគ្មានផលតាក់ទងនឹងការព្យាបាលជំងឺសំបីតែបន្តិចរឿងដែលបានជួបកន្លងមកវាគឺជារបបជីវិតនេះគឺជាអ្វីដែលខ្ញុំបានដឹងកូនស្រីកូនស្ដាប់បានណាកូនត្រូវតែព្រមទទួលយកឈ្មោះថ្មីនេះយកទៅប្រើណាកូនឈ្មោះផ្លើងមែនទេប៉ាលឺអរ៉ាន់ថាអញចង់ជួបពួកយើងមែននេះឈប់ហៅខ្ញុំថាបបផាទៀតចុះបានមិនអីហៅបបផាស្អីទៅគឺផ្លាំងតើតើនេះត្រូវហៅឈ្មោះខ្ញុំថាផ្លាំងស្អីមនុស្សឯណាមានឈ្មោះផ្លឹងនោះអញឈួតហើយមែនហើយនេះយ៉ាងម៉េចពួកអញមិនពេញចិត្តទេបើមិនពេញចិត្តទេសម្រាប់បំពាក់ទាំងអស់នេះខ្ញុំយកទៅណែណែណែយ៉ាងម៉េចហ្នឹងនេះអញសម្រេចចិត្តថាដូចឈ្មោះហ្នឹងមែនណាប៉ាបានប្រាប់ថាវាអាចជួយដុតបំផ្លាញរឿងអាក្រក់អាក្រក់នៅក្នុងជីវិតរបស់ខ្ញុំបានអាក្រក់ស្អីទៅជាងឃើញឯងនេះរងរឿងតាំងតែពីដើមរហូតមកឯងទាំងស្អាតទាំងជាកូនអ្នកមានហើយជាពួកម៉ាក់ល្អរបស់យើងមិនថាមានរឿងអ្វីទេពួកយើងណាគឺស្រឡាញ់ហើយនៅមិនបោះបង់ឯងទេព្រោះឯងគឺជាមិត្តភក្តិដ៏ល្អរបស់ពួកយើងហើយក៏ឯងនេះឯងប្រងចិត្តទៅណាហ្នឹងគឺសម្រាប់អ្នកទាំងអស់គ្នាណានេះអូយស្អាតស្អាតណាស់ដូចជាម្ដាយឃើញអញពាក់ពីមុនមកទេអញទៅតែទិញឬក៏ទិញឲ្យម្ដាយពាក់គេមានរបស់ច្រើនណាស់ដែលខ្ញុំមិនធ្លាប់បានប្រើពីមុនមកនេះបើសិនជាពួកអញស្រឡាញ់ណានាំគ្នាលោទៅស្រឡាញ់មួយណាយកមួយនឹងចាបែបនេះហើយទៅគេហៅថាពួកម៉ាក់ល្អមានរបស់ល្អគឺត្រូវតែចែកគ្នាខ្ញុំណាស្រឡាញ់បុកផាអោះច្រឡំស្រឡាញ់ភ្លើងជាងគេនៅក្នុងលោកភ្លើងគឺជាមិត្តល្អរបស់ខ្ញុំបន្ទាប់ពីឪពុកម្ដាយនិងបងប្អូនភ្លើងគឺជាមិត្តល្អរបស់ខ្ញុំជានិច្ចមានអីចែកគ្នារហូតអាមួយនេះហ่าស្អាតខ្លាំងណាស់ភ្លើងបើបែបនេះហ่าពួកយើងនឹងអសាមលេងឯងនេះបើពួកឯងទាំងអស់គ្នាស្រឡាញ់ណាខ្ញុំនៅមានរបស់ជាច្រើនទៀតខ្ញុំនឹងរើសទុកឲ្យពួកឯងទាំងអស់គ្នាអញ្ចឹងឯងគ្នាស្រឡាញ់ឯងខ្លាំងណាស់ហើយពួកម៉ាក់ស្អាតល្អអឺជំរាបសួរមីងចា
អើភ្លើងឯងនេះមីងបានលឺឪពុករបស់ឯងប្រាប់មីងអស់ហើយមីងក៏ស្រឡាញ់ឈ្មោះភ្លើងនេះសម្បើមណាស់ដែរគ្រាន់តែដឹងថាឯងបដូរឈ្មោះនេះភ្លាមណាមីងសែននឹករលឹកឯងណាពីព្រោះមីងជឿថាបើឯងដូរឈ្មោះនេះហើយឪពុករបស់ឯងនឹងរកឃើញផ្លូវល្អក្នុងការដោះស្រាយបំណុលហើយខ្សែជីវិតដ៏អាប់អួរនោះក៏បានប្រសើរឡើងបែបនេះហើយណាទើបខំស្កាត់ទៅចុងភូមិឯណោះទិញត្រីងៀតមកផ្ញើពុកឯងអឺនេះបើសិនជាសម្ដីដែលគ្រូទានិយាយស័ក្តិសិទ្ធដូចជាពុកឯងនិយាយមែននោះថាបើសិនជាឯងប្រើឈ្មោះភ្លើងនេះហើយអ្វីអ្វីនឹងបានល្អប្រសើរមីងណាក៏បានធូរស្បើយនៅក្នុងចិត្តដែរហើយជាងនេះក៏បានសប្បាយទាំងអស់គ្នាដែរណាអឺនិយាយអញ្ចឹងលោកបងគាត់អត់នៅទេហ៎អូបងប្រុសហើយនេះបងនៅមិនទាន់បាត់ក្អត់ទៀតទេហើយយ៉ាងម៉េចទៅអូនអូគឺខ្ញុំមានត្រីងៀតមកផ្ញើហើយក៏ចង់មានការពឹងពាក់លោកបងដែរណាហើយលោកបងអើយលោកបងដឹងទេដីស្រែដែលម៉ែចែកឲ្យកាលពីឆ្នាំទៅនោះអាប្តីចង្រៃរបស់ខ្ញុំនេះវាយកទៅបញ្ចាំលេងល្បែងហើយឥឡូវកាប្រាក់ក៏វាឡើងគុណកូននឹងក៏វាឈឺបងប្រុសហាក្នុងនាមយើងជាបងប្អូនបង្ការយូរយូរខ្ញុំមកពឹងពាក់បងម្ដងណាអើយពាក្យនេះវាដដែលរាល់ថ្ងៃរាល់ខែទៅហើយអូនណាអ្វីដែលឯងយកពីបងទៅបងមិនដែលនឹកគិតក្នុងចិត្តទេតែពេលនេះបងលំបាកហើយលំបាកយ៉ាងម៉េចខ្ញុំមកដឹងឮអស់ហើយបងក៏បានប្រាប់ខ្ញុំអស់ហើយដែរបើបងដូរឈ្មោះកូនរបស់បងដាក់ថាភ្លើងហើយណាបងនឹងលែងពិបាកហើយបងនឹងមានផ្ទះដ៏ធំស្កឹមស្កៃដីស្រែចម្ការដូច្នេះហាបងមិនគួរបិទភ្នែកចំពោះបងស្រីខ្លួនឯងម្នាក់នេះទេមែនទេមែននឹងប៉ាគាត់មិនស្រួលខ្លួនបដូរឈ្មោះរបស់ខ្ញុំក៏មិនបានន័យថាមកចាប់បំណុលគេឈប់មកទាបបំណុលនោះដែរមីងមែនហើយគឺវាល្មមម៉ៃល្មមដល់ពេលដែលគ្រប់យ៉ាងធ្វើទៅតាមកិច្ចសន្យាដែលត្រូវសងការប្រាក់ហ្នឹងហើយគឺវាលើសយូរណាស់មកហើយវាល្មមដល់ពេលដែលខ្ញុំនេះលែងមានមេត្តានិងស្ដាប់ពាក្យអង្វរលន់តួអត់ប្រយោជន៍របស់លោកទៀតហើយណាល្បងសនជំរាបសួរអ្នកមីងមិនបាច់គួសមទេខ្ញុំមកនេះគ្រាន់តែចង់ជូនដំណឹងថាផ្ទះមួយខ្នងនេះមិនស័ក្តិសមសម្រាប់ឪពុកនិងកូននឹងរស់នៅតទៅទៀតនោះទេហើយធ្វើតាមគ្រប់យ៉ាងទៅណាពីព្រោះអ្វីដែលយើងបានសន្យាជាមួយគ្នានោះវាក៏ដល់ពេលហើយលុយកាក់ដែលចម្ពាក់នឹងក៏មិនបានសងគឺត្រូវតែទូទាត់ជាមួយនឹងផ្ទះមួយខ្នងនេះហើយខ្ញុំមានអារម្មណ៍ថាត្រីងៀតនេះដូចជានឹងមិនទាន់ស្ងួតទេអញ្ចឹងខ្ញុំយកទៅហាលម្ដងទៀតសិនចាំពេលណាដែលខ្ញុំហាលស្ងួតចាំខ្ញុំយកឲ្យបងវិញណាភ្លើងមិញទៅសិនហើយណាមិញអូនអត់ទេកុំអីកុំចាប់តែរបស់ខ្ញុំអត់ទេគ្រប់យ៉ាងជារបស់ខ្ញុំមិនអាចយកចេញពីខ្ញុំបានទេលោកប៉ាលោកប៉ាត្រូវតែនៅជាមួយខ្ញុំអរ៉ែនអរ៉េអរ៉មពួកអញជាពួកម៉ាល្អរបស់ខ្ញុំ
mình ơn mình ơn chị mình là bác nhung cướp khi mình ăn tiền ăn cháo chậm ăn tê chậm trai ca nè cướp khi chậm trai ca bia cọ cả đám quên đi chậm trai ca ba ai mà chậm quên mau ăn tê ai chậm quên mau ăn tê សុំទោះភ្លើងអេនេះមិនក៏ដឹងថាខ្ញុំបដូរឈ្មោះថាភ្លើងគឺខ្ញុំដឹងគ្រប់យ៉ាងទាំងអស់សុំទោះដែលខ្ញុំយកផ្កាមកម្ដងទៀតចង់យកទៅបោះចោលចង់យកទៅចិញ្ចាំឬក៏ទុកនៅកន្លែងណាក៏បានដែរតែចាំខ្ញុំចេញផុតពីទីនេះសិនទៅណាតែសុំមេត្តាកុំយកបាច់ផ្កានេះយកបោះចោលឬក៏ចិញ្ចាំនៅចំពោះមុខខ្ញុំអីព្រោះវាធ្វើឲ្យបេះដូងខ្ញុំនេះវាឈឺចាប់អាខ្ញុំសុំទោសដែលខ្ញុំមកក្រាស់សុំទោសដែលខ្ញុំមិនដែលស្គាល់ខ្លួនឯងច្បាស់ហើយក៏រឹតតែសុំទោសដែលខ្ញុំហ៊ានថ្លាំធំពេកហើយក៏ដឹងហើយថាគេមិនដែលយកភ្នែកមើលព្យាយាមយ៉ាងណាក៏គ្មានលទ្ធផលដឹងច្រើនរឹតតែហាមចិត្តស្រឡាញ់មួយនេះមិនបានហើយក៏រឹតតែមិនអាចហាមមិនអោយលួចមើលដំបូផ្ទះមួយនេះដែរភ្លើងបាច់ផ្កានេះខ្ញុំទុកនៅកម្មចដានេះចុះបើសិនជាម្ចាស់វាមិនប្រណីទេឲ្យវានៅលើកម្មចដានេះរហូតទៅតែឌីម្នាក់នេះនឹងស្ម័គ្រចិត្តយកផ្កានេះមកទុកត្រឹមកម្មចដានេះជារៀងរាល់ថ្ងៃរហូតទៅអ្នកនេះពិតជាចម្លែកមែនប្រាប់ហើយថាខ្ញុំមិនចាប់អារម្មណ៍ផ្ការបស់គេទេតែរាល់ថ្ងៃតែងតែមកធ្វើបែបនេះហើយមនុស្សប្រុសម្នាក់នេះពិតជាគួរឲ្យធុញមែនAh!
ឲ្យប៉ាសុំទោសដែលប៉ាបានសម្រេចចិត្តលក់ផ្ទះនេះកាត់ជាមួយនឹងបំណុលឲ្យប៉ាសុំទោសដែលប៉ាមិនអាចបន្តមើលថែកូនប៉ាមិនដឹងថាយកពាក្យសុំទោសប៉ុន្មានលានពាក្យឲ្យស័ក្តិសមនឹងអ្វីដែលប៉ាសម្រេចចិត្តនៅពេលនេះទេកូនស្រីសូមកូនរឹងមាំសូមកូនរកបានផ្លូវមួយដែលត្រឹមត្រូវសម្រាប់ដើរពីប៉ាម្នាក់ដែលមិនល្អរំឆាប់សិនរំរំគ្នាអស់អ្វីគ្រប់យ៉ាងហើយផ្ទះរបស់គ្នាផ្ទះរបស់គ្នាក៏អត់ដែរស្អីគេគ្រាន់តែពុកឯងស្លាប់ឯងក៏គ្មានផ្ទះនៅដែរត្រូវហើយរំអូយស្លាប់ហើយខ្ញុំភ្លេចនឹកឃើញថាបន្ទប់របស់ខ្ញុំមួយដែលទំនេរនោះឥឡូវហ្នឹងឯងម៉ែខ្ញុំគាត់បានចុះទៅចិញ្ចឹមមាន់អញ្ចឹងហើយមាន់ហ្នឹងវាច្រើនក្បាលទៀតពីដំបូងឡើយខ្ញុំស្មានថាបន្ទប់ហ្នឹងវានៅទំនេរតែឥឡូវបន្ទប់ហ្នឹងមាន់វានៅពេញអស់ហើយអញ្ចឹងចុះណាភ្លើងឯងទៅរកនាងរីព្រោះឮថានាងរីវានៅសល់កូនផ្ទះតូចមួយប្រហែលជាវាអាចឲ្យឯងនៅបានសោកស្ដាយផងណាពួកម៉ាក់សម្លាញ់បន្ទប់របស់គ្នាដូចដែលគ្នាប្រាប់អញ្ចឹងអាបន្ទប់ដែលទំនេរនឹងនោះគឺម៉ែគ្នាបានចូលទៅចិញ្ចឹមមាន់ហើយហើយឥឡូវហ្នឹងគ្នាត្រូវប្រញាប់ធ្វើម្ហូបឃើញទេបន្លែនេះគ្នាទៅតែទិញមកពីផ្សារបើទុកយូរទៅវានឹងស្លោកហើយវានឹងស្លោលែងឆ្ងាញ់ហើយអញ្ចឹងអុយគ្នារកទៅដាំបាយទៅធ្វើម្ហូបហើយត្រូវទៅបោកកៅអីហើយល្ងាចនេះណាគ្នាត្រូវទៅស៊ីកាដាំនៅចុងភូមិទៀតហើយអញ្ចឹងចុះណាភ្លឹងបើមានអីចាំបាច់ទេចាំនិយាយគ្នានៅពេលក្រោយទៅគ្នារវល់ខ្លាំងណាស់ការងារគ្នាណារាប់ចម្ពោះដូចដែលបានប្រាប់អញហើយហើយដូចដែលបានប្រាប់អញ្ចឹងថាបន្ទប់គ្នាគឺម៉ែគ្នាបានចូលទៅចិញ្ចឹមមាន់ហើយអញ្ចឹងហើយអញត្រូវនារីទៅណាសុំទោសណាភ្លើងសុំទោសណាចាំគ្នាទំនេរគ្នាត្រូវឯងប៉ុន្តែឥឡូវនេះណាសុំឲ្យឯងចេញឲ្យផុតពីមុខផ្ទះរបស់គ្នាសិនទៅព្រោះអីគ្នាខ្លាចក្លិនចង្រៃនេះវាជាប់នៅលើដីរបស់គ្នាសុំមេតាណាព្រោះថាអ្នកណាក៏គេដឹងដែរថាឯងនេះគឺអុយពិបាកនិយាយណាស់តែដឹងតែម្យ៉ាងគាត់សុំចិត្តណាសុំអីក៏បានដែរសុំឯងនេះចេញឲ្យផុតពីមុខផ្ទះរបស់គ្នាសិនទៅឯងត្រូវនារីទៅពីព្រោះថានារីគេចេះល្អជាងខ្ញុំគេនៅមានផ្ទះមួយទៀត
ឺនៅសល់កូនផ្ទះមួយនៅខាងក្រៅគេអាចឲ្យឯងនៅបានណាផ្ទះរបស់គ្នាដូចគ្នាប្រាប់អញ្ចឹងគឺម៉ែគ្នាបានចូលទៅចិញ្ចឹមមាន់ហើយគ្នាអត់ចង់និយាយដដែលៗទេនាំតែធ្វើឲ្យឯងស្ដាប់ទៅវាទន់តែជាអញ្ចឹងណានិយាយប៉ុណ្ណឹងឯងល្មមយល់ហើយណាភ្លឹងត្រង់ដែលវាទៅបាត់នេះវាស្រីចង្រៃផងធ្លាក់ខ្លួនក្រហើយមករាប់ញៀតស្អីជាមួយយើងហ្នឹងសុំមិនស្គាល់វិញល្អជាងមិនដែរសាំតាត្រូវម៉េចតែម្ដងភ្លើងនេះណាវាចិត្តល្អណាស់តែគួរឲ្យស្ដាយឲ្យវិញគ្រប់យ៉ាងពេលនេះវារលីងអស់ទៅហើយមិនដឹងថាវាបដោះឈ្មោះនឹងបដោះឈ្មោះនេះកែប្រែវាសនាឲ្យល្អឬក៏កែប្រែវាសនាឲ្យរលំរលីងនោះទេផ្ទះត្រូវឪពុកលក់បាត់ហើយឯងនេះក៏ចង់ក៏សម្រាប់ខ្លួនបាត់ទៀតអញ្ចឹងបានន័យថាពេលនេះវាអស់គ្រប់យ៉ាងហើយអញ្ចឹងវាក៏លែងមានអីឲ្យយើងទៀតហើយមែននេះរីរ៉ែនអូយហើយស្លាប់ហើយនេះជាផ្កាភ្លើងពិតប្រាកដណាស់និយាយមិនតន់ផត់ពីមាត់ផងក៏បង្ហាញខ្លួនភ្លាមអូនេរ៉ែនណាអញថាអញល្ងាចនេះទៅជួយការងារគ្នានៅផ្ទះមែននេះអូយច្រើនសប្បាយណាស់នេះម៉ែគ្នាពឹងឲ្យគ្នាទៅយកលុយរាប់នៅចុងភូមិទៀតខ្ញុំមកក៏អញ្ចឹងដែរមិនបានទៅយកលុយរាប់ទេប៉ុន្តែត្រូវទៅយកលុយរាប់ឲ្យគេពួកអញទាំងពីរអ្នកស្ដាប់ខ្ញុំមិនតិចសិនបានទេកំពុងតែរវល់មានការស្អីមើលពេលនេះខ្ញុំគ្មានផ្ទះនៅទេក្រែងពួកជើងជាពួកម៉ាក់ល្អនឹងគ្នានឹងរំនិយាយថាឯងនៅសពតែតូចមួយនៅខាងក្រៅស្អីតែផ្ទះតូចស្អីផ្ទះនោះម៉ែរបស់ខ្ញុំលក់គេបាត់ទៅហើយហើយចំណែកផ្ទះនេះណាគ្រប់គ្នាគេនៅពេញក្នុងផ្ទះគ្មានកន្លែងណាទំនេរទេនឹងរ៉ែនផ្ទះឯងទំនេរទេអូយទំនេរណាទៅផ្ទះខ្ញុំតូចតាំងពីដើមមកភ្លើងឯងក៏ដឹងដែរថាវាតូចចង្អៀតនេះមិនមែនចិត្តចង្អៀតទេណាគឺផ្ទះវាតូចចង្អៀតពិតមែនបើផ្ទះរបស់នាងរីផ្ទះតូចលក់បាត់ទៅហើយផ្ទះខ្ញុំធ្វើមិននឹងមានកន្លែងនៅទៅភ្លើងអញក៏ដឹងដែរថាវាយ៉ាងម៉េចនោះពូជើងតាំងពីដើមមកគឺអត់ខ្សត់ខ្សោយសម្បើមណាស់ហើយយើងតែងតែបានរបស់សល់ពីឯងហើយបើអញមិនមានធ្វើមិនពូជើងនឹងមានទៅភ្លើងអញទៅរកមីងរបស់ឯងទៅណាពូជើងកំពុងតែរវល់នៅនាងរីក្រែងអញថាបញ្ញាប់ចុះទៅក្នុងផ្ទះនោះអីមើលទៅមេឃដូចជាមិនសូវស្រួលទេមែនហើយរ៉ែនមេឃអញនឹងរកភ្លៀងយើងបញ្ញាប់ចុះផ្ទះទៅពួកអញទាំងពីរនិយាយរកខ្ញុំសិនមកអញទៅរកមីងអញទៅផ្ទះយើងចង្អៀតណាស់មកតោះបញ្ញាប់ចុះទៅមកហេតុអីទៅក្រែងពួកអញធ្លាប់និយាយថាជាពួកម៉ាក់ល្អនឹងគ្នាមែនទេពួកម៉ាក់ល្អពេលដែលគ្នាមានរឿងពួកអញក៏រត់ចោលគ្នាអស់អញ្ចឹងហ៎នេះពួកម៉ាក់ល្អដែលពួកអញធ្លាប់និយាយគឺងាប់ឋានៈបាត់អស់ហើយរែមួយក៏ស្គាល់ខ្ញុំនៅពេលដែលខ្ញុំមាននៅពេលដែលខ្ញុំធ្លាក់ខ្លួនពួកអញក៏ចាត់ទុកខ្ញុំជាសម្រាមកាលតែពួកឯងធ្លាប់និយាយថាជាពួកម៉ាក់ដ៏ល្អទៅកាន់កាលតែពួកឯងធ្លាប់និយាយថាមិនថាមានរឿងអីក៏ពួកឯងមិនចោលខ្ញុំតែថ្ងៃនេះពួកឯងបែរជាបាត់ទ្វារបាត់បង្អួចនៅពេលដែលខ្ញុំស្ថិតនៅក្នុងស្ថានភាពបែបនេះតែពួកឯងធ្វើបាននេះដាក់ខ្ញុំទៅកាន
ំឡេងអីអញ្ចេះសំឡេងស្អីណែដូចជាក្លិនសំឡេងចង្រៃអូព្រះអើយហើយអ្នកណាឲ្យអញមកទីនេះអញចង់មកទីនេះក៏ត្រូវប្រាប់ជើងដែរបើអញប្រាប់ជើងណាយើងក៏មិនឲ្យអញមកទីនេះដែរមេញមេញស្ដាប់ខ្ញុំសិនហើយត្រីងៀតថ្ងៃមុនណាហាមិនតាន់ស្ងួតទេហើយយើងណាក៏គ្មានចេតនាចង់ទៅឲ្យអញដែរត្រឡប់ទៅវិញសិនណាមេញខ្ញុំគ្មានកន្លែងត្រូវទៅទេហើយបើអញគ្មានកន្លែងត្រូវទៅក៏មិនគួរមកទីនេះដែរខ្ញុំមកទីនេះព្រោះទីនេះជាផ្ទះរបស់មេញមែនទេមេញគឺជាប្អូនរបស់ឪពុកខ្ញុំមេញគឺជាមីងបង្កើតរបស់ខ្ញុំហឹមីងបង្កើតសាច់ឈាមមែនហើយសាច់ឈាមតែយើងមិនចង់មានគ្រោះចង្រៃនេះជាសាច់ឈាមបងប្អូនបង្កើតនឹងគ្នានោះទេអញឯងឯងទៅនៅឯណាក៏ទៅទៅយើងនេះមិនចង់មានក្មួយចង្រៃដូចជាឯងនេះទេហឹយើងថាឲ្យថាទៀតតែឪឯងមិនព្រមស្ដាប់យើងទេគ្រាន់តែឯងកាត់មកភ្លាមមកដៃឯងក៏ស្លាប់ភ្លាមឪពុកឯងក៏រកស៊ីខាត់ឡុងចុងរហូតដល់ខ្ចីគេបណ្ដាក់តពីនេះពីនោះចុងក្រោយគឺវាបែបនេះអញ្ចឹងមីងក្រែងកន្លងមកមីងតែងតែនិយាយល្អជាមួយនឹងឪពុកខ្ញុំហាកន្លងមកវាផ្សេងឥឡូវវាផ្សឹងឯងនឹងក៏ដឹងហើយថាឯងនឹងវាចង្រៃប៉ុណ្ណាណាសំវោយើងនេះហ่ะមិនចង់ជួបគ្រោះចង្រៃដូចជាឯងឯងនោះទេអើវាអើអើវាយើងក៏ចេញមកណេះណែងក៏ហើយយកធ្វើអីគឺយកមកបញ្ជាគ្រោះចង្រៃនឹងណាអើអូទេវតាអើយស័ក្តិសិទ្ធសុំមេត្តាដេញគ្រោះចង្រៃឲ្យចេញឆ្ងាយពីផ្ទះនាងខ្ញុំផងចោសាធូកសាធូកអេសុំគ្រោះចង្រៃចេញឲ្យឆ្ងាយទៅចេញឲ្យផុតទៅចេញឲ្យឆ្ងាយចេញទៅចេញទៅគ្រោះចង្រៃចេញឲ្យឆ្ងាយចេញទៅចេញឲ្យឆ្ងាយទៅចេញទៅចេញទៅចេញពីផ្ទះនេះណាកុំឲ្យនាំសើនាំចង្រៃមកទៀតមីងខ្ញុំគឺជាខ្មោចបង្កើតរបស់មីងណាខ្មោចវាយ៉ាងម៉េចខ្មោចនេះវាចង្រៃក្មួយនេះវាមិនគួរឲ្យយកមកនៅក្បែរឬនៅជិតផ្ទះនោះទេបើឯងដឹងហើយថាឯងជាក្មួយរបស់យើងក៏មិនគួរមកនាំទុកលំបាកគ្រោះចង្រៃមកឲ្យយើងដែរដឹងហើយហ៎ថាខ្លួនឯងវាអពមង្គលប៉ុណ្ណាឪពុកណាចង់ក៏សម្រាប់ខ្លួនមួយទាំងមូលហើយឯងនៅមិនដឹងខ្លួនទៀតទេយើងនេះណាមិនចង់នាំគ្រោះចង្រៃនេះមកចូលក្នុងផ្ទះយើងទេបើដឹងហើយថាជាមីងជាក្មួយណាក៏ប្រញាប់ជិះចេញទៅកុំនាំគ្រោះចង្រៃនេះមកឲ្យយើងណែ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 កាត់បន្ថយសម្ដីខ្លះទៅអីយ៉ាងហោចណាស់គេជាក្មួយរបស់ឯងដែរមកហើយគេជុលស៊ីបាយសិនទៅគ្មានក្មួយគ្មានបាយអីទេឲ្យវាទៅស៊ីបាយនៅវត្តទៅមីងថ្ងៃនេះខ្ញុំស្គាល់មុខមាត់របស់មីងហើយមុខជើងបែបហ្នឹងតាំងពីដើមមកហើយឯងទៅមកភ្ញាក់ផ្អើលស្គាល់ស្អីហានេះកើតតែពុកខ្ញុំគាត់មានប្អូនស្រីបែបនេះទៅកើតហើយមានប្អូនដូចយើងនេះវាយ៉ាងម៉េចចុះពុកឯងដែលមានកូនចង្រៃដូចជាឯងនេះចេះមានតរួចនេះហេតុអីក៏ឡងមកមិញមិនដែលថាខ្ញុំជាស្រីចង្រៃមិញតែងតែឲ្យខ្ញុំថាជាបងផាតែជាផ្កាដ៏ស្រស់ស្អាតថ្ងៃនេះគ្រាន់តែខ្ញុំគ្មានអ្វីសោះមិញក៏ធ្វើបែបមានដាក់ខ្ញុំគឺយើងប្រុងធ្វើដាក់ឯងបែបនេះតាំងពីយូរណាស់មកហើយហើយយើងក៏បានដាស់តឿនឲ្យឯងជារឿយរឿយប្រាប់ថាឲ្យយកឯងនេះទៅស្រោចទឹកផ្ដាច់7 8វត្តទៅប្រាប់ឲ្យឯងធ្វើបែបនេះបែបនោះតែឯងនេះវារឹងក្បាលបើឯងនេះចេះនឹកឃើញធ្វើតាមឲ្យឯងដូចឈ្មោះខ្លួនឯងតាំងពីតូចមកណាហើយឲ្យឯងនេះបើស្ដាប់តាមយើងឲ្យយកឯងនេះទៅទុកនៅក្នុងវត្តឬក៏ធ្វើអីម្យ៉ាងឲ្យវាជ្រះគ្រោះចង្រៃនោះឲ្យឯងក៏មិនដាច់ដល់ដំណាក់កាលបែបនឹងដែរបែបនឹងហើយមកពីមិនជឿសម្ដីបងប្អូនហ្នឹងបងប្អូនរបស់ឪពុកខ្ញុំពិតជាល្អខ្លាំងណាស់ជាពិសេសគឺមានប្អូនស្រីល្អដូចជាមីងនេះឯងនៅហ៊ានតមាត់តវ៉ាផ្កាជាមួយយើងផងហ៎អរគុណមីងហើយដែលឲ្យខ្ញុំស្គាល់ពីមុខមាត់របស់មីងច្បាស់ទៅទៅបើស្គាល់យើងច្បាស់ហើយក៏ទៅទៅយើងមិនចង់ស្គាល់ញាតដូចជាឯងនាំតែគ្រោះចង្រៃដល់យើងនោះទេទៅទៅទៅចេញទៅចេញទៅចេញទៅទៅចេញទៅ
ប៉ាប៉ាគាត់តែសบายចិត្តហើយតែប៉ាមានប្អូនស្រីបែបនេះអឺណែហៅគេជួលនៅផ្ទះទៅយ៉ាងហោចណាស់ក៏គេជាក្មួយណានេះអញជាសាច់ថ្លៃឬជាសាច់បង្កើតហ៎អញត្រឹមជាសាច់ថ្លៃហើយក៏ខ្វល់ខ្វាយអីជាងខ្ញុំហ៎មិនបានខ្វល់ពីកូនខ្លួនឯងវិញទៅរកស៊ីបែបណាចិញ្ចឹមកូនឲ្យល្អទៅវាធំពេញរូបពេញរាងហើយវាក៏ចេះមានសង្សារដែរឲ្យសង្សារវានឹងយកវាទៅនៅជាមួយទៅវាមិនដែរអត់ប្រុសស្រឡាញ់ក្រែងកន្លងមកល្បីថាវាសម្បុរប្រុសតាមស្រឡាញ់ពេញភូមិនោះអីហើយឯងនេះគ្មានក្តីមេត្តាចំពោះក្មួយខ្លួនឯងសោះបាត់មាត់ទៅបើមិនចង់ឲ្យខ្ញុំមកបច្ចេកអង្គដេញឯងចេញពីផ្ទះទេណាប្តីចឹងដែរហ៊ឹមស្រលាញ់ខ្ញុំលែងសើអ្នកធ្វើ